ហ្វីលីពីនក្លាយជាប្រទេសកំពូលខាងប្រើប្រាស់ធ្យូងថ្មដើម្បីផលិតអគ្គិសនីក្នុងតំបន់ប្រទេសហ្វីលីពីនបានក្លាយជាប្រទេសកំពូលដែលប្រើប្រាស់ធ្យូងថ្មច្រើនបំផុតទី7នៅលើពិភពលោកនិងជាប់លំដាប់ទី1នៅអាស៊ានដោយវ៉ាដាច់ឥណ្ឌូនេស៊ីនិងមហាយចិនថែមទៀតតាមរយៈលទ្ធផលនេះបានបង្ហាញឲ្យឃើញថាប្រជាជាតិដែនកោះមួយនេះជាប្រទេសដែលពឹងផ្អែកលើធម្មពលដើរដោយធ្យូងថ្មដ៏ធំមួយដែលជាហេតុធ្វើឲ្យប្រទេសនេះកំពុងប្រឈមមុខនឹងបញ្ហាក្នុងការសម្រេចបាននៅគោលដៅធម្មពលបៃតងរបស់ខ្លួននេះយោងតាមការចុះផ្សាយរបស់សារព័ត៌មានបង្កប៉ុស្តិ៍តទៅនេះក្រុមការងារលំអិតរឿងនេះដូចតទៅហ្វីលីពីនបានវ៉ាដាច់ប្រទេសឥណ្ឌូនេស៊ីនិងមហាយចិនក្លាយជាប្រទេសដែលប្រើប្រាស់ធ្យូងថ្មសម្រាប់ផលិតធម្មពលអគ្គិសនីច្រើនបំផុតដើម្បីធានាប្រសិទ្ធភាពក្នុងប្រព័ន្ធនិងផលិតភាពសេដ្ឋកិច្ចរបស់ពិភពលោកតន្ន័យនេះបានបង្ហាញថាចំណែកនៃការប្រើប្រាស់ធ្យូងថ្មរបស់ប្រទេសនេះក្នុងការផលិតអគ្គិសនីបានកើនឡើងជាបន្តបន្ទាប់នៅក្នុងរយៈពេល15ឆ្នាំកន្លងមកហ្វីលីពីននៅពេលនេះឈរជើងជាប្រទេសដែលប្រើប្រាស់ធ្យូងថ្មលំដាប់ទី7នៅលើពិភពលោកដោយបរិមាណនៃការប្រើប្រាស់ធ្យូងថ្មក្នុងមួយឆ្នាំកើនពី 59% នៅក្នុងឆ្នាំ2022ដល់ 63% នៅក្នុងឆ្នាំ2023ពលគឺទម្លាក់ឥណ្ឌូនេស៊ីមកនៅលេខរៀងទី8ហើយចិនវិញបានធ្លាក់មកនៅក្រោមលំដាប់កំពូលទាំង10ដោយសារតែចិនបានដាក់ចេញគោលនយោបាយដាច់ខាតបំផុតលើការកាត់បន្ថយការប្រើប្រាស់ធ្យូងថ្មតាមរយៈការពង្រឹងសមត្ថភាពទាញធម្មពលពីធម្មពលកកើតឡើងវិញដូចជាព្រះអាទិត្យធម្មពលខ្យល់និងវារីអគ្គិសនីធនធានគួរក្បាលជំនាញផ្នែកធម្មពលដែលគេស្គាល់ថា Amber បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីពេលថ្មីៗនេះថាប្រទេសឥណ្ឌូនេស៊ីនិងហ្វីលីពីននៅពីក្រោយប្រទេសផ្សេងៗទៀតនៅក្នុងតំបន់អាស៊ានក្នុងការដាក់ពង្រាយកង្ហារខ្យល់និងការដំឡើងបន្ទះស្រូបពន្លឺព្រះអាទិត្យស្ថាប័ននេះបានលើកឡើងថាឥណ្ឌូនេស៊ីនិងហ្វីលីពីនបានជួបការលំបាកក្នុងការបង្កើនសមត្ថភាពនៃការទាញយកធម្មពលពីធម្មពលកកើតឡើងវិញដោយសារតែការចំណាយពាក់ព័ន្ធផ្សេងៗក្រៅពីប្រទេសដែលប្រើប្រាស់ធ្យូងថ្មច្រើនហើយនោះឥណ្ឌូនេស៊ីក៏ជាប្រទេសផលិតធ្យូងថ្មធំជាងគេទី5នៅលើពិភពលោកផងដែរដោយទិន្នផលកើនឡើងជាមធ្យម 7% ពលគឺច្រើនជាងកូរ៉េខាងត្បូងទៅទៀត